ដែលជាប់ពាក់ព័ន្ធនឹងការបំពានច្បាប់ចរាចរណ៍ក្នុងខេត្តមណ្ឌលគិរីបានធ្វើការចាប់ត្រាក់ទ័រជនជាតិវៀតណាមចំនួន5គ្រឿងដែលចូលមកកាប់ឈើនៅក្នុងទឹកដីកម្ពុជាហើយបតាមអាជ្ញាធរបានឲ្យដឹងថា ត្រាក់ទ័រដែលជនជាតិអ្នកបើកត្រាក់ទ័រជនជាតិវៀតណាមទាំង5នាក់នេះគឺត្រូវបានអាញាធរចាប់បានហើយក៏ប៉ុន្តែក្រោយមកក៏លួចរត់ទៅវិញ កំពុងការពារប្រៃWWF និងនគរបាលការពារវរៈការពារព្រំដែនគោកតោះមរើបានចាប់ឃាត់ត្រាក់ទ័ររបស់ជនជាតិវៀតណាមចំនួន5គ្រឿងខណៈចូលមកកាប់និងដឹកជញ្ជូនឈើនៅក្នុងទឹកដីប្រទេសកម្ពុជាការចាប់ឃាត់នេះគឺធ្វើឡើងការពាររសៀលថ្ងៃទី21ពីធ្នូក្នុងឡងទៅនៅក្នុងភូមិសាស្រុកកោះញែកខេត្តមណ្ឌលគិរី បតាមលោកកែវសុភ័ក្រអនុប្រធានប្រៃការពារWWF បានបានដឹងថាដែលមានបញ្ជាពីលោកឡុងប៊ុងប្រធានប្រៃការពារWWF ដែលបានទទួលព័ត៌មានថាមានជនជាតិវៀតណាមចូលមកលួចកាប់ឈើនៅក្នុងទឹកដីកម្ពុជាត្រង់ចំណុចខាងលើទើបលោកបានសហការជាមួយកម្លាំងនគរបាលការពារវរៈការពារព្រំដែនលេខ108ចុះទៅចំណុចខាងលើរួចក៏ឈានទៅដល់ធ្វើការចាប់ឃាត់ត្រាក់ទ័របានចំនួន5គ្រឿងពីទីតាំងផ្សេងៗគ្នាលោកកែវសុភ័ក្របានបន្តទៀតថា ទៀតថាត្រាក់ទ័រចំនួន5គ្រឿងនោះមានបួនគ្រឿងដឹកឈើហុកមូលព្រមទាំងឈើឡើងជ្រុងចំនួន30កំណាត់មានប្រភេទឈើស្រឡៅសក្រំផ្ចិតហើយចំណែកឯមួយគ្រឿងទៀតមានរមាក់សណ្ដោងអត់មានដឹកឈើអីទេដែលអ្នកបើកត្រាក់ទ័រទាំង5គ្រឿងដែលសិតសឹងតែជាជនជាតិវៀតណាមគឺត្រូវបានកម្លាំងសមត្ថកិច្ចចាប់ឃាត់ខ្លួនបានតែក្រោយមកក៏បានរត់រួចនៅត្រង់ចំណុចទួលលវៀ បាទទួលលោកវិទ្យបាទបច្ចុប្បន្នកំពុងធ្វើការដឹកជញ្ជូនវត្ថុតាំងទាំងនោះយកទៅរសាទុកនៅស្ថានការប្រៃការពារWWF គូបញ្ជាក់ថាករណីជនជាតិវៀតណាមលួចចូលមកកាប់និងដឹកជញ្ជូនឈើនៅក្នុងទឹកដីកម្ពុជានៃខេត្តមណ្ឌលគិរីនេះបានកើតឡើងជាញឹកញាប់ដែលវាត្រូវបានគេគិតថាប្រហែលជាអាចមានការខុបខិតបាក់ដៃឲ្យពីសំណាក់មន្ត្រីពាក់ព័ន្ធទើបបានជាជនជាតិវៀតណាមទាំងនោះអាចចូលមកកាប់ឈើនៅក្នុងស្រុកខ្មែរបានដោយថែមទាំងធ្វើការ